ឲ្យតែស្គាល់សិលឲ្យឃ្លោកមួយឲ្យត្រឡាចមួយឲ្យលពៅមួយហើយម្នាក់ម្នាក់ចង់បានលពៅចង់បានឃ្លោកត្រឡាចមកដល់សុំខ្ញុំសុំមួយមកអេណែស្គាល់សិលទេហើយគេថាសិលហ្នឹងពណ៌មិនទៅពណ៌ខៀវឬពណ៌ក្រហមអីប្រវែងប្រមាណហើយមូលលើជ្រុងបានតែប្អូនដាក់អណឯងស្គាល់សិលទេនិយាយអញ្ចឹងហ៎មែនទេយើងទៅទៀតហ៎ដល់ទៅគេចិត្តថាអញ្ចឹងទៅដល់យូរទីផុតទៅគេសួរថាចុះសិលនេះថាម៉េចសិលគេថាបាណាតិបាតារេវេរមីគេមិនសម្លាប់សត្វអូសុកនេះគ្មានទេមាននាងកំមុំម្នាក់អាយុ16ឆ្នាំថ្ងៃនិយាយទៅរឿងសិលខុសគេទៅឯងស្រីហ្នឹងអកីនទៅចូលចិត្តដែលផ្ដាស់ស្គួតលីលាតម្នាក់ឯងមិនសម្លាប់តម្នាក់ឯងណារឿងហ្នឹងរឿងមិនសម្លាប់ម្នាក់ឯងគេចោតស្គួតទៅមានវាប្រហែលគ្នានឹងយើងធ្វើការក្នុងក្រុមហ៊ុនមួយអញ្ចឹងអាអ្នកមិនចេះលួចទៅមិនស្រួលគេចោតស្គួតអាចេះលួចប្រមាណនៅទាំងអាចេះលួចគេទម្លាក់ចោលណាស្មោះត្រង់ខ្លាំងពេកទៅកៅអីអង្គុយមិនបានក៏រៀនណាមានទៅអញ្ចឹងណាແມ່ນមានទៅអញ្ចឹងដែរអញ្ចឹងដូចនៅស្រុកអញ្ចឹងនាំនៅស្អប់នាងហ្នឹងសិលអីតើឯងបើចង់មាននាងហ្នឹងទេអើបើចឹងខ្ញុំទៅនាងហ្នឹងសិនចុះហើយដល់ទៅធ្វើដំណើរទៅដល់ជួបនាងបង្ហាញមុខផ្លែនាងចាំមុខអូអូប្តីខ្ញុំមកវិញហើយចុះប្រអប់នៅមុខឡើងឈឿភ្លឺចាយស្អាតមុខ plong ដូចវងប្រចាំអានេះចាំមុខអស់ប្តីខ្ញុំអើនាងនេះយកមាសមករទេសហ្នឹងទៅហើយកាន់សល់ធ្វើតបន់ទៅនាងអស់តែប៉ុណ្ណឹងទៅតកាយទេវតាជឿយើងជាស្វាមីវិញហើយហើយដានយើងធ្វើតបន់កាន់តសល់ហ្នឹងអស់អាយុទៅស្លាប់ពេលហ្នឹងទៅមិនទាន់ទៅឋានទេវតាទៀតនៅទៀតណាវិញ៣ជាតិតែកើតជាអសលកញ្ញាកើតកូនស្ដេចបបិចិត្រប្រាសូរអសលកញ្ញាហើយដល់ពេលអាយុ16ឆ្នាំប្រអិនប្រមើមើលទៅទៀតហើយចុះនាងនឹងមិនគ្រាន់មកកើតម៉េះអូកើតកូនអសលទៅទៀតហើយអីអសលឯអញសត្រូវគ្នាសោះតែកើតចំព្រះសត្រូវវាយច្បាំងវាយច្បាំងនេះរាល់តែថ្ងៃឥឡូវហ្នឹងមហេសីទៅកើតទៅកូនអសលទៅវិញអូបើប៉ិនអីចាំទៅប្រឡំយកមកវិញចាំទៅច្បាំងយកឡំវិញនេះវិញវិញម្លឹងណាប៉ិនអត់សល់ហ្នឹងប្រមាណត្រឡប់ដែរតែងាំមិនទាន់ទៅដល់ផងហើយដល់ថ្ងៃមួយស្ដេចបបិចិត្រាសូរហ្នឹងឬគូព្រេងឬប្តីឲ្យកូនស្រីតែផ្សងព្រេងហើយម្នាក់ណាក៏គេតដឹងធំយកណាគេដឹងព្រមយកដឹងអើយមុខនេះមិនមែនមុខប្តីខ្ញុំទេចិត្តអញ្ចឹងអាចារ្យយើងចាំមុខប្តីនាងបើនាងមិននិយាយថាប្តីនាងមិនស្អីទេម្ល៉េះហើយគេក៏ធ្វើវិធីមួយគេហៅឬគូព្រេងឬគូស្នេហ៍គេមានធ្វើវិធីបោះកំរំផ្កាបើសិនជានាងបោះកំរំផ្កាទៅលើយក្សកំឡោះណាឬក៏យក្សពោះម៉ាយណា
ឲ្យទៅចាប់កងរងផ្កាបានគឺការជាមួយនាងហើយហើយពេលគេកំពុងនៅធ្វើដំណើរទៅជុំគ្នាដើម្បីចង់បាននាងអសលកញ្ញាដូចគ្នាតកទេវរាជដឹងប្រមាមើលអូថ្ងៃនេះគេកំពុងនៅផ្សងគូភេងណាបើចឹងអញគិតចោះទៅទៅសាលបងតើគូភេងគេដែរតើអត់ដល់ទៅផែកលាធ្វើជាយៈកចាស់មួយស្ព័លនឹងកហេងកហោងភ្នែកមានផ្សាសកតិងកធឿងសត្វចៃខ្លួនទាំងឯងទាំងអស់ចាស់អាយុប្រហែលមនុស្សយើង90ដើរឈើឈរត្រឹកទៅគេសួរទៅណាតើគូភេងគេដែរយៈកលាកលាស្អីយីអូចាស់ចំណាស់នឹងហើយនៅទៅរកប្រពន្ធទៀតអីស្រែងអានោះស៊ីសងស្រែងសាកមើលទៅដល់ចំណោមមហាជនចុះវាអ្នកផងរពងមើលឃើញតែយ៉ាប៉ុននាងអសលកញ្ញាមើលឃើញប្អិនអូប្តីខ្ញុំមកហើយតានេះបើចេញបោះកម្រងការទៅប្តីខ្ញុំសោះបោះវឹងទៅយ៉ាក់នឹងក៏ចាប់ជាប់ទៅគេហូកិលអើស្ដីវិបចិត្រាសោសំមកហើយយ៉ាក់កលាស់កលាស់ក៏គោកមិនយកទៅយកយ៉ាក់កចាស់ជារាសាធិដាច់ថាដឹងធ្វើម៉េចបើកូនខ្ញុំក៏ស្រឡាញ់ចាញ់ទៀតទៅគូរបស់គេក៏រៀបចំវិធីការគេហៅញ៉ាំងគុលពេលនោះនៅស្រុកគេផឹកស្រាគេហៅបាណតុបសវកហើយផឹកទៅក៏នាំនេះដេកព្រេតត្រូតអស់លីងអញ្ចឹងទៅបានសកទេវរាជបានប្រាប់ថានាងអសលកញ្ញាឥឡូវដល់ពេលយើងត្រូវធ្វើដំណើរចេញអំពីក្រុមសត្រូវហើយអញ្ចឹងនាងប្រុងប្រៀបខ្លួនត្រូវធ្វើដំណើរព្រោះពេលនេះត្រូវធ្វើសង្គ្រាមហើយពេលនោះស្ដេចប្រអិនលោកមិនរួចទេលោកមិនរួចកូនទៀតទេលោកបានប្រកាសប្រាប់ថាណែចិត្តវិបចិត្រត្រាសោយើងយៈកចាស់មិនមែនយៈមែនទេគឺយើងប្រអិនទេតើមកប្រែកលាដើម្បីយកមហេសីយើងត្រឡប់ទៅវិញព្រោះប្រពន្ធយើងនេះ4ជាតិហើយណា3ជាតិហើយគាត់វិញឥឡូវមកយកវិញហើយណាឯងកុំរអណាកុំឲ្យថាយើងប្រអិនរួចព្រោះយើងកាយកុំត្រូវហើយយេចាប់នាងអសលកញ្ញាក៏រៀបដាក់ដូចតកេះដៃម្ខាងកាន់ម្ខាងហោះត្រីតបាត់ទៅដាច់បិទចិត្តថាសោបានកែមតបថាយើងចាញ់បោកប្រអិនទៀតហើយបើជើងនឹងនាំមានលើកតបដេញវាយប្រអិនដណ្ដើមយកនាងអសលកញ្ញាខូនស្រីយើងត្រឡប់វិញអើសំគ្រាមនេះធ្វើដំណើរទៅប្រអិនច្បាំងម្នាក់ឯងប៉ុន្តែមានតែរវល់ច្បាំងអីព្រោះយ៉ាក់នឹងដេញតែប្រអិនលោកទៅមុខឯងតែប្រអិនវិលឡើងវិញខ្លាចទៅថយក្រោយក្រាពីពួកខ្លាចប្រខណ្ឌនេះប្រខណ្ឌប្រអិននេះខ្លាចណាស់យ៉ាក់នឹងខ្លាចណាស់ខ្លាចប្រខណ្ឌហ្នឹងណាស់ប្រខណ្ឌនេះបើសិនជាកាត់ភ្នំបោះពួយវឹងកាត់តិចហើយត្រឡប់មកនៅក្នុងដៃប្រអិនម្ដងមិនមែនដូចយើងថាចោលទៅហើយទៅបាត់ទេអត់ទេចោលហើយទៅច្បាំងមកស្រួសអស់ចិត្តត្រឡប់វិញនៅក្នុងដៃម្ដងហើយដល់ពេលអញ្ចឹងទៅដល់ធ្វើដំណើរហ្នឹងហោះទៅដល់ច្រកឋានតាវតឹងពេលហ្នឹងប្រអិននិមិត្តធ្វើជាប្រអិនមួយទៀតកៅបដិមារូបប្រអិនដូចព្រះយើងប្រះបដិមារូបព្រាបនឹងប្រអិនកាន់ដបងវិញអង្គុយចាំឈក់អើយ
ពួកអយ្យតាមគិតទៅដូចជាឆោតដល់ឃើញរូបចម្លាក់ស្មានព្រះអិនក៏នាំគ្នាខ្លាចហ៊ានចូលរត់មកស្រុកវិញអស់ទៅនាងអសលកញ្ញាក៏ខ្លាចទៅជាមហេសីជាទីពេញចិត្តរបស់សកទេវរាជចាប់តាំងពីថ្ងៃនោះទៅព្រះអិនធ្វើដំណើរទៅកាន់ទីណាណាតែកញ្ញាតនាងអសលកញ្ញាទៅរហូតជាប្រក្តីធម្មតាដើម្បីបំពេញទានបារមីក្នុងចិត្តនៃខ្លួនជាសកទេវរាជនិងទេវតាណែរឿងនឹងបញ្ជាក់អំពីរឿងអីរឿងអានិសង្ខសិលនេះកាន់សិលឲ្យតបរិសុទ្ធកាន់សិលឲ្យបរិសុទ្ធធ្វើយ៉ាងណាខ្ចប់ចេតនាចងចេតនារសាចេតនាដកចេតនាធ្វើចេតនាហង្សសិលង្វតិមិដែលជាតួសិលនឹងឯងឲ្យតាំងនៅជាប្រក្តីធម្មតានៅក្នុងបញ្ចវិរតិឬក៏អដ្ឋវិរតិនៃសិក្ខាបទណាការចងចេតនាគ្មានអ្វីក្រៅអំពីការធ្វើសមាធិឯងហ្នឹងយើងចង់ដោះខាត់ចេតនាយើងចិត្តយើងកំណត់យើងដើម្បីឋិតនៅក្នុងកុសលធម៌ណាឋិតនៅក្នុងកុសលធម៌នោះគឺតរធ្វើភាវនាកម្មដូចជាយាតញោមពុទ្ធបរិស័ទនៅក្នុងពេលបច្ចុប្បន្ននេះដែលកំពុងតែចម្រើននៅកម្មដ្ឋានខ្លះក៏ចម្រើននៅអនាបានសតិកម្មដ្ឋានហើយរសារនៅបរិហារយៈឧបោសថឬក៏ខ្លះក៏រសារនៅអតរិកសិលណែរសារសិលផងហើយចម្រើនកម្មដ្ឋានផងដែលយើងនិយាយថាធ្វើចិត្តទូមានចិត្តរសារចិត្តដល់ខាត់ចិត្តសម្អាតចិត្តដើម្បីឲ្យចិត្តនឹងវាប្រះចាកនៅអំពើហិង្សាមានសេចក្តីក្រោលខឹងចង់ទៅវាយដំក្រំឆៈអ្នកដទៃឬក៏អស់នៅសេចក្តីលោភលន់ចង់មានចង់បានទ្រព្យសម្បត្តិជនដទៃឬក៏អស់នៅសេចក្តីផន់ច្រឡំណាភាពវង្វេងសម្គាល់ប្រកាន់ថានេះជារបស់អញនោះជាអញយល់ឃើញសទៅជាខ្មៅខ្មៅទៅជាសល្អទៅជាអក្រក់អក្រក់ទៅល្អបន់ទៅបាបគុណទៅទុះទុះទៅជាគុណនឹងមោហៈគេហៅយល់ខុសវង្វេងណាយល់ខុសវង្វេងមានអភិវនីទេគៀបចិត្តចងចិត្តរសាចិត្តអញ្ចឹងដើម្បីឲ្យសិលមានស្ថិរភាពស្ថិតនៅជាប្រក្តីធម្មតាអញ្ចឹងតបប្រគុណម្ចាស់ប្រកណ្ណាគ្រប់ប្រងដែលជាអ្នករសានិសិលគឺតតតកិតអំពីផ្ទៃចិត្តនេះកិតអំពីផ្ទៃចិត្តភាវលីអនាបានទេដង្ហើមចេញដឹងចូលដឹងទៅវែងវែងខ្លីខ្លីទៅរហូតដល់ស្ងប់
ចិត្តឡើងឧបេក្ខាឯកតាស្ងប់ស្ងាត់នៅខាងក្នុងហើយបើអ្នកចម្រើនកសិនក៏ខំផឹងសម្លឹងកសិនហ្នឹងទៅដើម្បីធ្វើឲ្យចិត្តហ្នឹងបរិសុទ្ធស្អាតថ្លាឡើងថ្លាឡើងរហូតដល់បរិសុទ្ធមែនទេថ្លាដូចជាកញ្ចក់អញ្ចឹងឬក៏ចម្រើននៅអសុបមានឧត្តមតកម្មអសុបហើមប៉ោងពោហើយឬក៏ចម្រើនកាយកតាសតិសក់រួមកញ្ចក់ក្មេងស្បែកសាច់ទសាញ់ជាដើមនេះដែលយើងខំប្រឹងចម្រើនហ្នឹងវាបានស្អីបានសិលបរិសុទ្ធសិលខាងដើមដែលយើងរសានបរិសុទ្ធដែលយើងលែងកម្មដ្ឋានចោលទៅសិលនឹងលូតផ្លោតចេញមកគឺវិរតិចេតនាគ្រប់បញ្ញត្តិភ្នែកឃើញរូបតែជាលឺសូរសំឡេងចមោះធំក្លិនដាតបារោះកាយប៉ះដៅរជ្ជៈក៏កើតនៅសង្វរខោឧបេក្ខាពងើយមិនសោមនស្សចំពោះបុគ្គលពួកខ្លះហើយក៏មិនទោសមនស្សចំពោះបុគ្គលពួកខ្លះដែលចិត្តស្មើស្មារតីដែលវាផ្លោតចេញមកនឹងដោយសារនោះយើងបានគៀបចិត្តតម្រង់ចិត្តដោះចិត្តសម្អាតចិត្តបថាប់ចិត្តរហូតដល់កំចាត់ចិត្តកំចាត់នៅវេទនា4សោមនស្សវេទនាទោមនស្សវេទនាសុខវេទនាទុក្ខវេទនាប្រសាទុក្ខតអទុក្ខមនស្សខាយវេទនាដែលជាទូឧបេក្ខាចិត្តឧបេក្ខាចិត្តមានក្នុងផ្នែកសង្វរធម៌នឹងកើតឡើងក្នុងសម័យនោះឧបេក្ខាចិត្តមានក្នុងតជាមានក្នុងចមោះមានក្នុងដាតមានក្នុងកាយឬក៏មាននៅក្នុងចិត្តអញ្ចឹងសង្វរធម៌របៀបក្នុងសម័យនោះនឹងគឺជាការពិតអញ្ចឹងអញ្ចឹងបានអិនព្រីសង្វរសិលលោកទៅសោពេខាចិត្តណាហើយពេខាចិត្តមានក្នុងបុគ្គលណាបុគ្គលនឹងគឺច្រើនពងើយកន្តើយចំពោះបរិស័ទដោយពួកខ្លះជួនកាលលោកមិនចេះគិតរឿងសោមនោះទេលោកច្រើនពងើយទៅហៃទៅដូចជាសម័យព្រះដូចជាប្រធារមួយព្រះអង្គណាហើយប្រធារមួយព្រះអង្គនោះលោកធ្វើធម៌លោកធ្វើសមាធិណាណារេវតៈណាវិខរេវតៈមួយថ្ងៃលោកសង្ងំលោកធ្វើពងើយដល់ប្របរស័តចូលទៅដល់លោកអត់ទៅនិយាយស្ដីហ៎សួរមាត់ឆ្លើយមាត់សួរពីរមាត់ឆ្លើយពីរមាត់សួរបីមាត់ឆ្លើយបីមាត់លោកគិតរឿងចិត្តរបស់លោកនោះលោកគិតរឿងឈានលោកណយដាច់គេហៅបកុតអេតតកៈខាងឈានមិនចេះដាច់គ្រប់ដង្ហើមចេញចូលគ្រប់គណៈចិត្តនៅក្នុងឈានជាប្រកដីលោកហើយនៅស្រុកខ្លះមិនយល់ហេតុការទៅជាខឹងលោកថាលោកឆ្កើងឆ្មៃលោកអីក៏ឆ្លៃមិនសួរមួយម៉ាត់ឆ្លើយមួយម៉ាត់វាចេះញញឹមញញែមរកឯងទៅចិត្តសោះនឹងនាំទៅខឹងលោកអ្នកស្ងៀមស្ងាត់នឹងទៅទៀតនឹងក៏មានដែរអញ្ចឹងបានថាឧបេក្ខាចិត្តនេះវាកើតឡើងនៅក្នុងសន្តានគឺថាសង្វរផលល្អមកហើយតាអញ្ញឹមច្រើនទេហើយធំឃើញហើយតាងាកអញ្ញឹមឃើញអញ្ញឹមឃើញអញ្ញឹម
ប្រំត្រីប្រំត្រីយូរយូរទៅលបោស្បង់លបោជីពោឯងអើបើកូនស្រីញាតិញោមវិញអត់តែប្រំប្រៃយូរយូរទៅមានបញ្ហាឯងណាកូនផងមានបញ្ហាវាយហៅខ្លាប្រទីឃ្លាវខ្លាណាដាក់ឃ្លាវខ្លាចលើសបើច្រឡំខាមដាក់បរោះដាក់ស្ត្រីនាំកើតក្តីក្តាំងកើរោគទុកធំរោគសង្គមណាអញ្ចឹងបានថាមានតែភាវនាកម្មមួយឯងដែលអាចរសារចិត្តឲ្យបានបរិសុទ្ធបានអញ្ចឹងយើងគួរតែប្រឹងធ្វើសមាធិទាំងអស់គ្នាទាំងយប់ទាំងថ្ងៃយើងហាត់អង្គុយសមាធិការហាត់អង្គុយសមាធិមិនមែនម្ដងអង្គុយភ្លាមកើតទេនេះគឺថាអង្គុយសមាធិដបងដៃរៀបចំកាយនិស័យតទេបាលង្កង្អភិចិត្តថាត្រូវអង្គុយពេនស្នេនអ្នកអង្គុយពេនស្នេនបញ្ចុងកាយយ៉ាងបានភាយាតំកល់កាយឲ្យត្រង់បរិមុខខੰសតឹងបតបេតាមានមុខអន់ចសរកម្មឋានតាសតាអាសតេសតាបសសតេមានស្មារតីរលឹកនៅកម្មឋានឬក៏រលឹកនឹងហើមចេញនឹងហើមចូលនឹងបានយើងមិនហៅហាត់អង្គុយដំបូងដែរយើងកំអាតន់ច្បូតយកកខំចិត្តឲ្យមិចឲ្យមិចក្នុងកម្មដ្ឋាននេះពេកនេះគឺត្រូវរៀបចំការអង្គុយសិនសំបីអ្នកផ្លាស់រៀបរដ្ឋាភិបាលដល់អាណត្តិមួយមួយមិនដល់ជាមួយធ្វើគេផ្លាស់ដូរគេរៀបចំផែនកាយសិនដូចនេះយ៉ាងណាមិញយិនយោមអ្នកត្រូវការផ្លូវចិត្តគឺយើងរៀបចំអង្គុយសិនរៀបចំអង្គុយពេនភ្នែនឲ្យជើងខ្លាំងអង្គុយទៅបាស់បើកខ្លះបាស់ជើងមកខាងដែលយើងដល់ចាស់ទៅវាងល់ខ្មងខ្មងមកឡើងងល់ដល់អង្គុយទៅក៏បាស់ជើងមកខាងក៏តឹតទៅខ្លះដល់អង្គុយទៅវាបាស់ជើងបាស់ដៃទេវាចិត្តវាទៅជាគេហៅថាសាច់កូនវាទៀមអាចទៅផ្លូវវាខ្ពស់ជាងម្ល៉េះអង្គុយយាយចង់បាស់ជើងអង្គុយអង្គុយងើកអញ្ចឹងអង្គុយទៅចេះតែចង់ទៅបាស់ជើងហើយសួរថាម៉េចថាត្រូវតែបង្ហាត់មកបង្ហាត់គេហៅទម្លាប់អង្គុយហើយធ្វើកម្មដ្ឋានកុំទម្លាប់ដេកណាសូមបញ្ជាក់ទៅនេះបន្តិចកុំទម្លាប់ដេកអត់តែហ៊ានដេកតែញឹកអត់តែធ្លាប់ហើយគឺប្រកាសជាដេកច្រើនហើយអត់តែហ៊ានទម្លាប់ដេកអត់ដេកភាវនាអាដេកហ្នឹងវាស្រួលមានតាំងពីកំណើតមកទៅដេកចឹងហើយកើតមកមានណាចេះដើរមានតែដេកដេកបើដេកស្រែកដេកឈៀងអីនៅទាំងដេករហូតនៅនៅដេកទៅយ៉ាបើអញ្ចឹងតែយើងប្រហាត់ឲ្យដេកចង់រហូតដេកហើយយើងឲ្យតែស្វែងគុំពីហើយដេកសិនដេកហើយដល់ដេកទៅវាមិនដេកទៅវាលក់អត់ទៅកើតធាត់ទេអត់បានធាត់ទេបានតែធាត់ហើយគុំទៅសើសាច់ធោពេកបើ
យះផត់ឡើងទៅលិចលិចយើងធោហ្មងបានប្រយ័ត្នកើតប្រកបភ្នែកដែកក្រើនស៊ីក្រើនចម្រើនស្បាច់ឯវិញ្ញាណខាងក្នុងស្គមកំប្រឹងអហង្ការទាំងកំប៉ុងទាំងកំប៉ុងផត់ទៅស្បាច់រីឯខោឯវិញ្ញាណនៅគ្មានធោះសោះអ៊ីគីទៅចិត្តថ្មិចដេកថ្មិចដេកទៅអញ្ចឹងអត់កើតទេអត់បានកើតអីអញ្ចឹងយើងកុំប្រហាត់ខ្លួនដេកច្រើនពេកឲ្យតែអង្គុយកម្មដ្ឋានចាប់ផ្ដើមធ្វើសមាធិគឺយកអង្គុយវាធំមកហាត់អង្គុយយើងអង្គុយពេលភ្នែកមកបាស់ជើងទៅយើងសកត់យើងស្កត់ជើងយើងណាសកត់មួយថ្ងៃបន្តិចមួយថ្ងៃបន្តិចទៅចម្រើនខ្យល់យូរយូរទៅអាកាយនឹងរៀបហើយបើសិនជាជើងវាខ្ពស់ក៏យើងសកត់នឹងពេលអញ្ចឹងទៅហើយយើងដកចកេះបន្តិចមកយើងទម្លាក់ឈូតចុះក្រោមអញ្ចឹងទៅវាទប់ចកេះចកេះឡើងងើមមកអាចទប់បានហើយយើងហាត់អង្គុយអញ្ចឹងហាត់អង្គុយតអង្គុយជាប់អង្គុយជាប់អង្គុយបានដូចចិត្តហើយកុំយកដូចជាអ្នកអង្គុយធលឬពុកអេប៉ងនេះនឹងមានកម្មដ្ឋានកន្លែងខ្លះទម្លាប់មួយស្រួលគេនាំគ្នាទម្លាប់អង្គុយអេប៉ងអ្នកអង្គុយលើអេប៉ងនេះចាំខ្ញុំកណាត់ស្មានប្រាំអំពីវិបត្តិរបស់កម្មដ្ឋានពួយប៉ងក៏ទុនយកមានរឹងនេះអញ្ចឹងនៅពេលណាយើងធ្វើសមាធិបើគាត់ថាសមាធិអនាបាយបន្តិចតួចដង្ហើមទេដង្ហើមចូលលេប៉ុណ្ណឹងអីអត់បញ្ញាទេអេប៉ងក៏ស្រួលវាអត់មានឈឺជាងក៏ប៉ុន្តែនៅពេលណាខ្យល់បូមឡើងដោយជាខ្យល់បួននគរលេបូមឡើងឬក៏ចូលកាន់កថាមិឈានសមាបានឬក៏រៀនទេសនាសមាបត្តិ4អេប៉ុងនឹងប្រើលេងការហើយទៅមនុស្សទេពូពូដកខ្យល់ពូនឡើងដល់ចកេះម្ដងធុងម្ដងទៅហើយហ្នឹងលបោចេញផ្លូវទៅអញ្ចឹងបើអេប៉ុងនឹងបកាយនឹងរៀងងាយអញ្ចឹងពំលួលបើអេប៉ុងទៅអត់មានចំហទុបសោះពេប៉ាល់ពេប៉ាល់ហើយដល់ពេលយើងតំឡប់ប្រើអេប៉ុងអញ្ចឹងវាអត់បានធួនឹងមួយពងគុយខ្លាចតបាស់ជើងនោះឡែទឹកចាយនឹងបាត់កម្មដ្ឋាននោះហើយណានឹងគេហើយវិទ្យាសាស្ត្រសម័យវិទ្យាសាស្ត្រគុយកម្មដ្ឋានសដាអេប៉ុងនឹងបានកម្មដ្ឋានផ្សេងជួចទេហើយគេថាបើមិនដាក់អញ្ចឹងធ្វើបាបខ្លួនវាមិនមែនទេធ្វើបាបខ្លួនវិញអញ្ចឹងគុយអេប៉ុងពួកខ្លួនផ្លប់ដេកស្រួលស៊ីស្រួលសំណុកស្រួលហើយយកមកឲ្យស្រួលអង្គុយកម្មដ្ឋានវាស្រួលដល់ខ្លួនតែកម្មដ្ឋានវាអត់តាមអង្គុយកម្មដ្ឋានគេចុះទៅលើក្រែវាក្រែមានភូមិអូគេចុះឲ្យដើម្បីយកចំហគេនេះនឹងថ្កល់នឹងហ្មងពីពួកដូចទេសនាសមាបត្តិ4នេះរៀនអីសិតទៅវិញ្ញាណទេសនានោះវិញ្ញាណចេញទៅក្រៅបាត់កាយនេះមានណាបានគិតនឹងឯកាយនឹងស្អីផងហើយដល់អញ្ចឹងយើងឡើងទៅប៉ាល់អញ្ចឹងទៅមិញរួចទេសនាសមាបត្តិ4យេសនាដល់ផ្សនានោះទៅលោកយាយធម្មាចារ្យសំសុំនេះទៅគាត់ដឹងរឿងពិតហើយអ្វីដែលគាត់ដើរហើយអញ្ចឹងទៅមួយឯងណាទៅមួយឯងมันបានធေါ်ទេមួយហើយមួយទៀតសួរថាយើងដើរទៅណានឹងគេអេប៉ុងតាមតែអត់ទេពួកយើងមិនធ្លាប់អង្គុយលើកទេអញ្ចឹងវាកណាំងអង្គុយពេលនេះលើកទេវាប៉ះនេះវាប៉ះស្មុក
វាប៉ះភ្នែកជើងហើយជើងខាងក្រោមវាប៉ះលើប្រអប់ជើងនេះវាត្រូវអីត្រូវកកិតត្រូវរលាកយ៉ាងគួយកម្មថានឹងគួយយូរវាក្រិនដល់ហ្នឹងធរក៏វាកើតជើងក៏វាក្រិនម្ល៉េះហើយគេអាចចូលសមាធិប្រារហន្តចូលនិរុន7ថ្ងៃឬចូលឈានមួយយប់មួយថ្ងៃអីទៅវាអត់មានបញ្ហាអីទេហើយដល់យើងមកតំឡប់អេប៉ង់អញ្ចឹងដល់ពេលយើងធ្វើដំណើរទៅឆ្ងាយទៅអង្គុយកម្មថាមិនអង្គុយបានបើអត់មានអេប៉ង់វាត្រូវឈឺភ្នែកគូសាច់ខ្ចីវាអត់ទាន់ខិនបើអញ្ចឹងទេគេទៅណាដល់ណាដល់ណីឯងនៅតែអេប៉ង់ក្រៀតទៅក្រៀតមកមិនចេះខ្មាស់គេណាកុំប្រើណាអេប៉ុងទៅយកអេប៉ុងទៅស្រោបអង្គុយហ៎ដើម្បីស្រួលមែនទេអត់កើតការអីទេអត់ប្រយោជន៍នឹងមួយទៅហើយកុំយកអីមកសែមសាច់សែមមិនដល់អង្គុយទៅបែកកខូននឹងបើដូចរៀងទៀតជាងគេជាចង់បាស់ជាងយកអីមកស្រោបតិចយកសពុតឬក៏លមូលសពុតគឺលបោះណាមួយយើងបាត់ណាបាត់ទៅយកមកដាក់ស្កត់អង្គុយអត់កើតទេអង្គុយយូរយូរទៅអាតំណឹងវាស្លាក់ដល់ពេលខ្ចោវាសកត់ទៅសកត់យូរយូរទៅភាជដល់ភាជទៅអាលមូលកម្មាយើងហ្នឹងអាលមូលឆ្នុកហ្នឹងវាត្រូវកប់ក្នុងសាច់ហ្នឹងដល់កប់ក្នុងសាច់វាត្រូវកើតប្រឃីវជើងដល់ដល់កប់ទៅប្រស័យវាសកត់សាច់ហ្នឹងទៅប្រឃីវប្រោនឈឺមកតិចហ្នឹងយូរយូរដើមមួយស្ពឹកដៃស្ពឹកជើងបើថាកម្មឋានជួយមែនយើងមានធ្វើកម្មឋានណាយើងមកធ្វើយកស្រួលកុំសែមហ្នឹងហោះហើយធ្វើកម្មឋានកម្រកន្លែងផ្អែកសូម្បីស្ដាប់ធម៌ទេសនាគេមកកន្លែងផ្អែកដែរណាណាផ្អែកអានឹងធ្លាប់កើតពោះខ្លាំងជាតិមុនសពដេកពីពួកកណាផ្អែកទៅមិនកណាផ្អែកអញ្ចឹងទៅធ្វើជាមានទៅវាអត់មានអីព្រឹងទេវាអាងកសរណាដល់អានយូរយូរទឹកចង្អែកប្រកតទៅដល់បងដល់បកខេនៅនឹងឯឈិតឈិតដូចពោះហ្នឹងពោះកណានទៅស្វាយវាបដាក់ក្បាលចូលចឹងទៅលួយតាពោះគឺនិស័យដេកលក់ដេកច្រើននិស័យសត្វពោះដេកច្រើន